កិច្ចប្រជុំកម្ពុជាដ៏កម្រនេះមានការចូលរួមពីប្រធានាធិបតីកូរ៉េខាងត្បូងលោកយុនសុកយុលនាយករដ្ឋមន្ត្រីចិនលោកលីឈាងនិងនាយករដ្ឋមន្ត្រីជប៉ុនលោកហ្វូមីអូគីស៊ីដានៅទីក្រុងសេអ៊ូលជាកិច្ចពិភាក្សាត្រីភាគីលើកដំបូងក្នុងរយៈពេល75ឆ្នាំកិច្ចប្រជុំនេះដែរធ្វើឡើងចំពេលដែលកូរ៉េខាងជើងបានប្រកាសថាខ្លួននឹងបាញ់បង្ហោះផ្កាយរណបចារកម្មមួយទៀតទៅក្នុងកន្លងតារាវិថីដែលនេះគឺជាទង្វើបំពានលើការដាក់ទណ្ឌកម្មរបស់អង្គការសហប្រជាជាតិថ្លែងក្នុងសន្និសីទសារព័ត៌មានរួមគ្នាមួយលោកយូននិងលោកគីស៊ីដាបានជំរុញឲ្យទីក្រុងព្យុងយ៉ាងបញ្ឈប់ការបាញ់បង្ហោះនេះដោយមេដឹកនាំកូរ៉េខាងត្បូងបាននិយាយថាទង្វើនេះនឹងបំផ្លាញសន្តិភាពនិងស្ថិរភាពក្នុងតំបន់ក៏ដូចជាពិភពលោកទាំងមូលនៅក្នុងសេចក្តីថ្លែងការណ៍រួមដែលចេញផ្សាយបន្ទាប់ពីកិច្ចចរចាមេដឹកនាំប្រទេសទាំង3បានបញ្ជាក់ឡើងវិញនូវការបដិញ្ញាចិត្តចំពោះការរំសាយអាវុធនុយក្លេអ៊ែរនៅឧបទ្វីបកូរ៉េដោយបញ្ថាំថាសន្តិភាពបម្រើផលប្រយោជន៍រួមរបស់យើងនិងជាទំនួលខុសត្រូវរួមរបស់យើង។